ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្រោយសមត្ថកិច្ចចាប់ខ្លួនអ្នកនាងត្រីសុផានិតស្រាប់តែអ៊ំស្រីអ្នកទាំងពីរលើកដៃសំពះអង្វរទាំងទឹកភ្នែកទៅថ្កែប៉ិចអ្នកស្រីត្រីដានាសូមអោយចាសចាសជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានទទួលជម្រាបដង្ហើយថា ការចាប់ខ្លួននេះបានធ្វើឡើងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហមមេងសែអនុប្រធាននិងជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញជាក់ស្ដែងអ្នកលោកផលិតផលតាមអនឡាញម្នាក់ឈ្មោះត្រីសុផានិតអាយុ36ឆ្នាំត្រូវបានកម្លាំងនគរបាលនាយកដ្ឋានប្រមត្តនក្រសួងហាផ្ទៃចាប់ខ្លួននេះព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះស្ថិតនៅតាមផ្លូវ 182ក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោករាជធានីភ្នំពេញក្នុងនោះដែរតាមដែលការបង្កប់ឲ្យចាប់ខ្លួនដែលបណ្ដាព័ត៌មានហ្វ្រេញូទទួលបាននៅពេលកំឡុងនគរបាលបានបង្ហាញថាឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈ ញញងឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីឆ្នាំ2020យ៉ាងណាមិញសូមបន្តទៀតថាជនត្រូវចោទរូបនេះត្រូវបានតុលាការបង្គាប់ឲ្យចូលទៅបំភ្លឺកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020ប៉ុន្តែជនត្រូវចោទយកលេសថាមិនអាច ចូលទៅបង្ហាញខ្លួនបានដោយសារបញ្ហាសុខភាពផ្ដាសាយធំប៉ុន្តែធៀបពិតជនត្រូវចោតរូបនេះបានបង្ហោះលក់ផលិតផលតាម Facebook ជាបន្តបន្ទាប់ដោយឡែកក្រោយការចាប់ខ្លួនជនត្រូវចោតត្រីសុផានិតត្រូវបានកម្លាំងនគរបាលបញ្ជូនបន្តទៅកាន់នាយកដ្ឋានប្រមត្តនដើម្បីចាត់ការបន្តទៀត យ៉ាងណាមិញក្រោយការខាត់ខ្លួននេះរួចស្រាប់តែអ៊ំស្រីអ្នកទាំងពីរបានចេញវីដេអូសូមអង្វរអ្នកស្រីត្រីដានាលើកលែងឲ្យបងស្រីផងយ៉ាងណាមិញក្រោយឡាយវីដេអូចេញពីเพจបានពីនាទីក៏លុបវិញចាស់ហើយអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់អ្នកខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា